បងប្អូននេះមកទៀតហើយបាទជាមួយនឹងការដកដំឡូងបងប្អូនអើយនេះគឺថាការងារប្រចាំថ្ងៃរបស់ខ្ញុំប៉ុណ្្នឹងឯងបងប្អូននេះបាទពីរនេះបាទនេះដំឡូងទៀតហើយហើយបងប្អូនអើយជីវិតមានប៉ុណ្ណឹងបាទហើយតម្លៃដំឡូងយើងគឺថាអាចថានឹងល្អគួរសមដែរ ចំពោះតម្លៃដំឡូងវិញខែនេះគឺបាទចូលខែ2គឺបានអឺតម្លៃ620ហើយបងប្អូនអរគ្នាបាទខាងកំពង់ធំបងប្អូនបាទសង្ឃឹមថាតម្លៃអាចនឹងថាល្អនឹងថេរយ៉ាងចោះបងប្អូនអើយហើយ ប្រហែលថាខែ1ហ្នឹងគឺតម្លៃអត់បានប៉ុណ្ណឹងទេអាច500ជាងលើខែ12ហ្នឹងអកខែ2ហ្នឹងបាន600អាចថាល្អហើយបងប្អូនល្អបង្គោលប៉ុណ្ណេះអាចទៅយកបានបាទហើយនេះគឺ លក្ខណៈយើងកិនដំឡូងអញ្ចឹងណាបងប្អូនកិនរួចយើងកិនហើយគឺយើងដាក់កស៊ូហាប់បន្ទាប់មកយើងរាយវាអញ្ចឹងដើម្បីត្រូវថ្ងៃបងប្អូនអរគ្នាអញ្ចឹងហើយបាទត្រូវថ្ងៃយើងមានការឈូសអីចឹងទៅឆាប់ស្ងួត។